OS River Cambodia ឯកទេសជាបាសុភាពសុភ័ពនោះដំភាពគ្រប់ស្ថានីយ៍ប្រេងនិងឧស្ម័នឥន្ធនៈដែលគ្មានវិញ្ញាបនបត្របញ្ជាក់បច្ចេកទេសសវត្ថភាពនិងត្រូវផាកវិន័យបាទបាទចាប់ពីថ្ងៃទី6កុម្ភៈឆ្នាំ2020នេះតទៅក្រមអធិការកិច្ចប្រេងកាតនឹងចុះអនុវត្តច្បាប់តឹងរឹងទៅលើស្ថានីយ៍ប្រេងដែលកំពុងសាងសង់ដែលតែគ្មានវិញ្ញាបនបត្របញ្ជាក់បច្ចេកទេសសវត្ថភាពម្ចាស់ស្ថានីយ៍ប្រេងនិងឧស្ម័នឥន្ធនៈដែលមិនទាន់ដាក់ពាក្យស្នើសុំវិញ្ញាបនបត្របញ្ជាក់បច្ចេកទេសសវត្ថភាពនោះទេប្រឈមមុខនឹងការផាកវិន័យតាមច្បាប់នេះបើតាមការជូនដំណឹងរបស់ក្រសួងរាយនិងធម្មពលនៅព្រឹកថ្ងៃទី23ខែមករាឆ្នាំ2020នេះក្រសួងរាយបានឲ្យដឹងថាដោយអនុលោមមាត្រាទី66នៃច្បាប់ស្ដីពីការគ្រប់គ្រងប្រេងកាតនិងផលិតផលប្រេងកាតចែងថាបុគ្គលណាដែលធ្វើសកម្មភាពផ្នែកដំត្រីមដោយគ្មានវិញ្ញាបនបត្របច្ចេកទេសសុវត្ថិភាពពីក្រសួងរាយនិងធម្មពលត្រូវមានចែងក្នុងមាត្រាទី42នៃច្បាប់នេះមុននឹងចាប់ផ្ដើមសាងសង់ហេដ្ឋារចនាសម្ព័ន្ធដើម្បីបម្រើសកម្មភាពដំត្រីមត្រូវផាកវិន័យប្រាក់ដោយខាងក្រោមចំពោះហេដ្ឋារចនាសម្ព័ន្ធដែលមានតម្លៃក្រោម800លានត្រូវផាកវិន័យដោយក្រសួងរាយនិងធម្មពលចំនួន4លានរៀលនឹងត្រូវផាកនឹងត្រូវផ្អាកសកម្មភាពនានាសាងសង់នានាចំពោះហេដ្ឋារចនាសម្ព័ន្ធដែលមានតម្លៃចាប់ពី800លានត្រូវផាកវិន័យជាប្រាក់ដោយក្រសួងរាយនិងធម្មពលចំនួន10លានរៀលនឹងត្រូវផ្អាកសកម្មភាពសាងសង់នានាក្នុងករណីបន្តប្រព្រឹត្តអំពើល្មើសដដែលត្រូវផាកវិន័យជាប្រាក់ដោយក្រសួងរាយនិងធម្មពលចំនួន2ដងបាទសូមអរគុណលោកកតងបាទអរលោកស្រីនេះហើយគឺជាសេចក្តីប្រកាសរបស់ក្រសួងរាយធម្មពលដែលដាក់ចេញទៅកាន់គ្រប់គ្រឹះស្ថានបាទគ្រប់ស្ថានីយ៍ប្រេងឥន្ធនៈនិងឧស្ម័នទាំងអស់បាទដែលកំពុងតែប្រកបអាជីវកម្មនៅក្នុងប្រទេសកម្ពុជាចាប់ពីឆ្នាំ2020នេះតទៅគឺអរលោកស្រីគឺក្រសួងនឹងចាត់វិធានការផាកពិន័យឲ្យប្រសិនបើស្ថានីយ៍ប្រេងនិងឧស្ម័នទាំងឡាយនោះមិនមានវិញ្ញាបនបត្របញ្ជាក់នៅបច្ចេកទេសសុវត្ថិភាពបាទនោះទេបាទវិញ្ញាបនបត្របច្ចេកទេសសុវត្ថិភាពនេះអរលោកស្រីគឺអាចដាក់ពាក្យស្នើសុំនឹងមានមន្ត្រីជំនាញគឺចុះទៅពិនិត្យដល់ទីកន្លែងដើម្បីធ្វើឲ្យប្រកាសថាស្ថានីយ៍ប្រេងហើយនិងឧស្ម័នទាំងអស់នោះគឺពិតជាមានការរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធគ្រប់លក្ខណៈបច្ចេកទេសត្រឹមត្រូវហើយនឹងផ្ដែកទៅលើគុណភាពទៀតផងបាទដូច្នេះទេដោយការបញ្ជាក់នៅក្នុងច្បាប់ជាធរមានគឺមានការផាកពិន័យនេះសម្រាប់ហេដ្ឋារចនាសម្ព័ន្ធដែលមានតម្លៃក្រោម800លានរៀលនោះគឺអានេថាការសាងសង់ការរៀបចំបាទស្ថានីយ៍នេះបាទដែលមានតម្លៃក្រោម800លានរៀលនេះគឺត្រូវផាកពីនៃចំនួន4លានរៀលហើយសម្រាប់បាទហេដ្ឋារចនាសម្ព័ន្ធដែលមានតម្លៃចាប់ពី800លានរៀលនោះគឺនឹងត្រូវផាកពីនៃរហូតដល់10លានរៀលឯនោះបើរកឃើញថាពិតជាគ្មានវិញ្ញាបនបត្របញ្ជាក់បច្ចេកទេសសុវត្ថិភាពបាទ